ៃដាំភ្លឺនាងល្អសួស្តីដល់ពុកម៉ែបងប្អូនលោកយាយលោកតាចាប់ប្រតិចារតិកូលីងច្បងគណៈពេលបានស្ដាប់នៅសូសៀងសំនៀងវាចាសាស័កក្នុងការពំនោលពលក្នុងការអញ្ជើញនៃទិសបារមីទាំងអស់ក្នុងការដែលខ្ញុំបានផ្សាយឡាយផ្សេងផ្ទាល់ជាកសិនស័ក្តិសិទ្ធិនៅក្នុងថ្ងៃនេះដោយសារតែយោយកនៅក្នុងការផ្លេចច្បាប់នេះជឿជានេះវិយកវិជ្ជារំពុផែនដានចក្រវាលនៃអវតារនៃដែនអាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រគណៈពេលនេះគឺវេលាថ្ងៃត្រង់យប់មិញប្រហែលជាម៉ោង11កន្លះចិត្ត12ក៏ខ្ញុំបានធ្វើវីដេអូនេះមួយក្នុងការ live តែតឬដកដែរព្រោះប្រេងនេះបានធ្វើឡើងទៅដោយការប្រជុំនៃអាជ្ញារបបជំនាញវិយាករវិញ្ញាណភពផែនដែនចក្រវាលរឿងស្រីអូនវីដេអូខ្ញុំបានយកមិញដីសាតែឃើញរឿងមួយដែលគួរឲ្យក្តុកក្តួលអួតអាក់ក៏បានលោកដៃចូលក្នុងការកាត់ក្តីរឿងរបស់ស្រីអូនដោយមានទឹកភ្នែកស្រក់មកគួរឲ្យនឹងការមេត្តាទៅដល់នាងផងដែរដូច្នេះខ្ញុំធ្វើវីដេអូឡាយនៅពេលថ្ងៃបន្តអំពីប្រជុំនៃអង្គអវតារនៃអង្គសត្រារបស់អាញាភិជនជាវិយកបញ្ញារំប្រផានដែនចក្រវាលត្រូវបានក្រុមហ៊ុន Facebook បាទលោកបានបិទ Facebook របស់ខ្ញុំបាទរយៈពេលធំដើម្បីជាការមិនឲ្យបញ្ចេញនៅសូសៀងនិងសូស័កនៅអក្ការៈជិញជនីវេយកៈវិជ្ជារំប្រផានដែនចក្រវាលអញ្ចឹងឃើញថាវីដេអូនឹងក៏បានត្រូវបានបិទនៅហេកមួយដូច្នេះនៅដល់ដែរដែលខ្ញុំបាននឹងនិយាយរឿងជញ្ជនីវេយកៈវិជ្ជារំផែនដែនចក្រវាលនៃព្រះរាជាណាចក្រកម្ពុជាដែលជាជាតិសាសនាព្រះមហាក្សត្រ
វីដេអូមួយនេះខ្ញុំចង់បរិយាយដោយខ្លីរសរឿងក្តីនេះខ្ញុំមិនមែនបានកាន់ទេក្តីរបស់ស្រីអូនត្រូវបានមានអ្នកទទួលសំណើក្នុងការកាន់យកអបស្ទប់នំនឹកនៅការដែលឃើញថាអំណាចដែលមានសម្លេងសូរស័ក្តិសូរសៀងសំនៀងជាសម្លេងនៃអវតារអញ្ចឹងរឿងនេះឬខ្ញុំនិយាយអញ្ចឹងមិនដឹងថាថ្ងៃក្រោយយើងទាំងអស់គ្នាអាចជួបគ្នាបានដោយរបៀបណាឬស្គាល់គ្នាបានដោយរបៀបណាជារឿងបុណ្យវាសនានៃចូលជីតាចុះតែខ្ញុំសង្ឃឹមថាអ្នកទាំងឡាយនឹងចាប់យកអបស្ទប់នាំមកនៅវិថីជីវិតរបស់ខ្លួនរៀងរៀងខ្លួនទី1អ្នកទាំងឡាយត្រូវចងចាំពីសម្ដីខ្ញុំថាចំណេះជាអាហារបញ្ញាជាឱសថចិត្តជាវុតកាយជាកម្លាំងកម្លាំងឯណាដែលលោកមានគឺកម្លាំងប្រមូលផ្ដុំប្រជុំគ្នាជាបងជាប្អូនជាកូនជាក្មួយជាពូជជាផៅដូច្នេះអ្នកទាំងឡាយរមែងចូលកាន់នៅប្រវេណីជាទីពឹងជាទីរលឹកព្រោះថាមានតែប្រវេណីនិងអសរសាសអសរសិលដែលអង្គលជា3ដំណាក់នៃជីវិតរបស់មនុស្សទី1អតីតទី2បច្ចុប្បន្នទី3នឹងអតីតកាលណាទាំង3នេះឯងជាដំណើរនៃអក្សរជញ្ជរេវេជកវជ្រងដែលអាចនាំអ្នកទាំងអស់គ្នាស្គាល់អ្វីទៅដែលហៅថាវិថីជីវិតអ្វីទៅដែលហៅថាដំណើរជីវិតរាល់កម្ពីក្បួនរបស់ដូនតាសត្វត្រាដែលបានចារនៅក្នុងកម្ពីដែលជាអកម្មងមហិមានៃទី5ប្រាសាទគឺនៅត្រង់កន្លែងដែលខ្ញុំបានធ្លាប់ពោលបើកូនចង់ខ្លាំងសិលអសាសវិជាការអក្សរនៃមុនគុណគាថាចូលអ្នកទាំងឡាយរៀននៅវប្បធម៌ប្រវេណីឲ្យឆ្អិនបើពុំដូច្នោះវានឹងបាត់បង់បាត់ហើយកប់ជ្រៅมันអាចនៅអណ្ដែតឲ្យអ្នកបានឃើញទីទេដូច្នេះអ្នកទាំងឡាយត្រូវដឹងថាមានតែប្រវេណីទេដែលជាការលើកស្ទួយឲ្យអ្នកទាំងឡាយមានប្រលឹងនិងស្មារតីបើអ្នកទាំងឡាយចោលប្រវេណីទំនៀមទម្លាប់នៅក្នុងការដេកដាល់ឈរអង្គុយរបស់អ្នកអ្នកនឹងជួបវិបត្តិនៃអង្គអវតារបណ្ដាសានេះគឺវាអាស្រ័យនៅលើលោកអ្នកទាំងអស់គ្នាលោកអ្នកត្រូវចាំថាបនអ្នកមានបនឯណាដែលកើតមកនៅក្នុងលោកនេះជាមនុស្សឬក៏បាតុភូតណាមួយដែលជាមនុស្សដែលអស្ចារ្យទេអ្នកទាំងឡាយចង់ចាំថាអ្នកទាំងឡាយគឺជាអ្នកមានបនគ្រប់គ្នាឲ្យតែមានសាសនាព្រោះសាសនាជាកន្លែងដែលយើងត្រូវធ្វើបនដាក់ទានដូច្នេះឲ្យតែមានការធ្វើបុណ្យដាក់ទានគឺសិតសឹងជាអ្នកមានបុណ្យបុណ្យឯណាដែលអ្នកប្រកបវាអាស្រ័យទៅលើថ្មីប្រហោះនិងស្នាមដែលបានដិតដក់ជាប់នៅក្នុងក្រអៅបេះដូងរបស់លោកអ្នកហើយបើអ្នកចង់ទៅខ្លាយពិភពដែលស្ងប់បានពោលគឺនិព្វានគឺអ្នកឆ្វេងយល់អំពីសក្តានុពលក្នុងការរស់នៅសិនកន្លែងស្ងប់វាមិននៅឯណាឆ្ងាយពីខ្លួនអ្នកទេដូច្នេះទៅខ្ញុំតែងតែពោលថាបើអ្នកទាំងឡាយចង់រកធម៌ដែលជាធម៌ពិតវានៅក្នុងកាយបើលោកទាំងឡាយចង់រក
បាយវានៅក្នុងឆ្នាំងព្រោះវាជាការប្រចាំជីវិតរបស់លោកអ្នកដូច្នេះលោកអ្នកត្រូវដឹងថារាល់ប្រវេណីឯណាដែលជាប្រវេណីរបស់ដូនតាគឺជាដុំមាសដុំប្រាក់ហើយក៏ជាវត្ថុដែលមានតម្លៃបំផុតដែរចំណេះជំនាញទាំងអស់នេះគឺជាទ្រព្យសម្បត្តិរបស់លោកអ្នកហើយមិនខ្លាចចោលលួចឬចោលប្លន់ទៅគ្រប់តំបន់ត្រង់ជាស្បៀងស្បៀងឯណាដែលលោកអ្នកមានគឺចោលលួចមិនបានទេគឺចំណេះហើយនឹងជំនឿជឿទៅលើឪពុកម្ដាយខ្លួនថាគាត់បានរក្សាទីតាំងសក្តាឡាពីឲ្យលោកអ្នកបានរស់នៅមែនលោកអ្នកមិនត្រូវរកវិជាឯណាមកបំផ្លាញខ្លួនឯងទេបើលោកអ្នករកវិជាបំផ្លាញខ្លួនឯងខ្ញុំមិនដឹងទេព្រោះវិជាដែលបំផ្លាញខ្លួនឯងលោកអ្នកបានស្គាល់ហើយមានឯកស្ថានច្បាស់លាស់មានដំណើរច្បាស់លាស់គ្មានខ្វះកន្លះត្រង់ណាទេទឹកសាបនិងទឹកប្រៃវាមិនអាចចូលគ្នាបានទេអ្នកត្រូវចងចាំបើទឹកសាបនិងទឹកប្រៃនោះវាមានលក្ខណៈប្រែប្រួលទៅដោយបានតែភូតឬធម្មជាតិដែលអ្នកទាំងអស់គ្នាឮថាចាស់ប្រតិចាយណាមួយដែលមានអំណាចអាចជន់ទឹកសាបឲ្យខ្លាបានដូចជាការល្បីល្បាញរបស់ចាស់ប្រតិចាដែលបានរៀនមុនសិលគាថាជាដើមនោះអ្នកទាំងឡាយក៏ធ្វើបានដូចគ្នាដែរបើអ្នកទាំងឡាយចង់ជន់ទឹកប្រៃឲ្យមកសាបានមានន័យថាអ្នកទាំងឡាយរាល់ថ្ងៃកំពុងតែផឹកទឹកប្រៃហើយអញ្ចឹងអ្នកទាំងឡាយបានផឹកឲ្យស្គាល់ច្បាស់ណាស់ថាវាប្រៃអ្នកទាំងឡាយអាចធ្វើឲ្យវាសាបអឹងប្រៃវាអាស្រ័យទៅលើលោកអ្នកលោកអ្នកចង់ចាំថាបើលោកអ្នកជន់វាឲ្យសាបវានឹងសាបតែបើលោកអ្នកជន់ឲ្យវាប្រៃវានៅតែប្រៃយ៉ាងណាមិញដំណើរជីវិតដែលឈ្មោះទៅលើវិថីនៃអ្នកទាំងអស់គ្នាចង់បាននោះវាសិតសឹងជាការបំផ្លាញខ្លួនឯងវិថីជីវិតដែលលោកអ្នកមានឲ្យមិនបំផ្លាញខ្លួនឯងគឺជាចំណេះចេះដឹងចំណេះចេះដឹងគឺជាផ្លូវទៅនិព្វានគឺជាផ្លូវដែលអាចឲ្យអ្នកឆ្លងកាត់នៅវាលវដ្តសង្សារនេះដូច្នេះចំណេះនេះឯងកាលណាប្រកបតែដោយសេចក្តីល្អបញ្ញាល្អរមែងវានឹងជាទ្រព្យដែលឆ្លងពេលវេលាដោយពិតប្រាកដទោះបីអ្នកបែកធ្លាយទៅដល់ប្រមាណធ្លាយក៏អ្នកនៅតែមានមាសមានប្រាក់នោះដែរព្រោះបញ្ញានោះมันអាចទៅចោលអ្នកបានទីតែបើទ្រព្យសម្បត្តិដែលអ្នកនាំគ្នាប្រកបតែដោយចេតនាជាហេតុក្នុងការបំផ្លាញនៃទីទឹកដីរបស់ខ្លួនឲ្យវាវិនិច្ឆ័យដើម្បីក្នុងខណៈដែលមករក្សារាងកាយរបស់លោកអ្នកនោះលោកអ្នកត្រូវចងចាំថារាងកាយរបស់លោកអ្នកมันអាចយកទៅបានទីវាជាច្បាប់នៃធម្មជាតិអតិសមានកាយគឺកាយដែលបានត្រូវផ្ដល់នៃកិវេនកម្មដូច្នេះកម្មទាំងឡាយរមែងនឹងកើតជារូបកាយរបស់លោកអ្នកកាលណាលោកអ្នកបែកធ្លីទៅហើយរូបកាយនោះពុំអាចទៅបានទេអ្វីដែលទៅបានគឺការចតិបដិសន្ធិគឺបានដោយការឆ្លងនៃខ្យល់វិវាទទាំងឡាយនោះបាននៅវាល3អនុ4នៅក្នុងសាសនាដែលបានចារទុកនៅក្នុងផ្លូវភ្ជញ្ញនៃវេយកវចរំពុផែនដានចក្រវាគឺចំណេះដឹង
ចំណេះដឹងគឺជាទ្រព្យដែលគប់ចំណាដែលអ្នកប៉ងប្រាថ្នាឲ្យមិនងាយបានបើមានឱកាសនឹងមានពេលវេលាទៅថ្ងៃមុខជាថ្ងៃដែលមានព្រះអាទិត្យរះនៅក្រោមពន្លឺព្រះច័ន្ទនោះអ្នកនឹងយល់ថាហេតុអ្វីបានជាព្រះអាទិត្យរះនៅក្រោមពន្លឺព្រះច័ន្ទនៅក្នុងថ្ងៃតែមួយពេលតែមួយម៉ោងតែមួយភាពអច្ឆរិយៈនេះរមែងនឹងកើតក្នុងឆ្នាំខែដែលអ្នកទៅបានជួបមិនយូរមិនឆាប់ដូចជាពាក្យចាស់ពោលថាវែងផ្ទុយនឹងខ្លីដីផ្ទុយនឹងមេឃដូច្នេះពាក្យផ្ទុយទាំងអស់ដែលមាននៅលើភ្ជុញជានៃវេយកវចរៈគបែនដែនចក្រវាប្រៀបដូចជាក្របនៃស្នាមចម្លាក់ដែលបានឆ្លាក់មានក្បាច់មានពុំមានខ្នាតដូច្នោះដែររឿងសាសនាដែលអ្នកទាំងឡាយយកមកបរិយាយនៅក្នុងភ្ជុញជានេះវេយកៈនៅក្នុងសង្គមសិតសឹងជាធ្វើឲ្យមនុស្សកំពុងពុលដោយជាការពុលគ្រួយយ៉ាងដែរលោកអ្នកត្រូវចងចាំថាចំណេះជំនាញនិងសំណេរទាំងឡាយដែលមានដែលជារបស់បង្កើតហើយមានប្រយោជន៍ទៅដល់មនុស្សសត្វផងទាំងឡាយនៅផែនដីទាំងឡាយគឺសិតសឹងជាមានក្បួនក្បាច់រចនាដ៏ពិតប្រាកដដូច្នេះអ្នកទាំងឡាយត្រូវដឹងថាកំពីដែលលោកអ្នកទាំងឡាយតាមរោងទាំងអស់ដែលល្បីល្បាញលន់ស្នូសូសៀងសំនៀងដែលតតគ្នាមកហាក់បីដូចជាកំពីដែលគ្មានអសរតែស្នាមវាមានហើយដឹងតែគ្រាន់តែមិនដឹងថារបស់នោះមានតម្លៃអសរសាស្ត្រអសរសិល្ប៍គឺជាការប្រកបនៅអត្តសញ្ញាណមួយតំណាងឲ្យជាមេហើយនឹងម៉ាបូកជាសញ្ញានោះឲ្យនាមថាជាការរក្សាអ្នកទាំងអស់គ្នានេះឯងដូច្នេះហើយប្រវេណីទំនៀមទម្លាប់អសរសាស្ត្រអសរសិល្ប៍រាប់ជិញជានិវេយកវចរំភពផែនដែនចក្រវាលគឺជាសត្រាពិតប្រកបរបស់អង្គអវតារដែលមានស្នាមប្រហោះថោះនៅលើផែនប្រធរណីដែលឲ្យមនុស្សសិលោកទាំងឡាយទទួលស្គាល់បានគឺប្រាងប្រាសាទដែលបានលេចធ្លោនាំមកនូវភាពល្បីល្បាញនេះឯងដូច្នេះកូនទាំងអស់គ្នាត្រូវចងចាំថាពន្លឺដែលធ្វើឲ្យកូនភ្លឺនៅក្នុងជីវិតអ្នករាល់គ្នាទាំងអស់គ្នានេះបានសុខប្រដំរំលាគឺជាក្បួនតម្រាដែលបានចានទុកទោះបីជាត្រូវភ្លឺត្រូវផ្គោយ៉ាងណាក៏មិនរលុកក៏មិនខ្ទេចមិនខ្ទីព្រោះក្បួនទាំងអស់នោះមិនត្រូវការបំផ្លាញដោយមនុស្សទេបើបំផ្លាញបំផ្លាញដោយបាតុភូតដូច្នេះក្បួននេះវាជាអមតៈតាំងពីដើមមកម្ល៉េះបើប្រាសាទអង្គររលំទៅបានរលាយទាំងក្បួនទាំងខ្នាតទាំងកំពីព្រោះអរិយធម៌វប្បធម៌នេះឯងដែលពួកសាសទីតីទាំងឡាយមកចោះអនុវត្តនៅក្នុងការយល់ដឹងអំពីសភាវៈវាតែបែរជាមិនយល់អំពីសភាវៈវាសូម្បីតែប្រពន្ធជារិះសក់សួរថាអត្ថន័យសេចក្តីអធិប្បាយបរិយាយទាំងឡាយនៅលើផ្ទាំងសិលាចារដោយដៃរបស់បព្វបុរសនោះតើមានអត្ថន័យនិងសេចក្តីអធិប្បាយរបៀបណាពិតប្រាកដចូលកូនមកអនុវត្តនៃក្បួនចោះព
រូបក្បួននេះគ្មានទេនៅលើលោកនេះដែលឲ្យកូនឃើញវាធំណាស់ក្បួននេះឯងដែលដូនតាបានចងប្រស្នាថាបាក់ដើមនៅស្រែផ្លែនៅផ្សារអ្នកទាំងឡាយនោះបានត្រឹមតែផ្លែស៊ីទីតែវាមិនមានដើមជាពូជជាផៅឡើយដូច្នេះហើយទៅបានធ្វើមិនដូចរាល់អបាយដែលពួកនឹងចង់បានរាល់ថ្ងៃពួកអ្នកទាំងនោះរមែងណាយល់យកក្នុងការវិនិយោគទុនជាមួយប្រទេសយើងដើម្បីរៀបរកវិស័យម៉ាយឲ្យយល់ច្បាស់អំពីតម្រាក្បួនរបស់បុព្វបុរសតែហេតុអ្វីសឹងថានឹងរលំទៅវិញហើយមិនទាន់មានយល់អំពីបញ្ហានោះអ្នកទាំងឡាយត្រូវដឹងថាបើបុគ្គលឯណាមួយអបស្ទូបនៃសិល្បៈទាំងអស់ហើយអបស្ទូបនាំមកនៅក្នុងការបដិបត្តិយល់យកនៅក្នុងសុភវៈរបស់ដូនតាដែលបានបន្សល់ទុកថាវាជាប្រលឹងជាតិវាជាប្រលឹងសាសនាលំសាសនាក៏រលាយបើជាតិរលាយសាសនាក៏រលំនោះគ្រាន់តែជាពាក្យមួយលើកស្ទួយវិស័យនៃស្មារតីរបស់បងប្អូនខ្លួនក្មួយតែប៉ុណ្ណោះតែធាតពិតរបស់តែមួយទេគឺផែនដីដូច្នេះសត្រាក្បួនទាំងអស់ដែលខ្ញុំតែងតែដាស់តឿនថាដល់ពេលដែលកូនចៅត្រូវហាត់រៀនហើយបើកូនចៅទាំងឡាយបានហាត់រៀនហើយវាពូកែស័ក្តិសិទ្ធិពិតប្រាកដដែលធ្វើឲ្យប្រលឹងជាតិមាតុភូមិរបស់លោកអ្នកមានភាពបណ្ដោះនឹងការឡើងដោយការអធិដ្ឋានគឺចិត្តរបស់លោកអ្នកដាក់ក្នុងជំនឿជឿឲ្យខំប្រឹងប្រែងថែរក្សាវានឹងកើតស្លន់ស្នូលរន់ព្រះធរណីជាពំខាននៅពេលនោះវានឹងចេញរូបរាងពិតប្រាកដដែលមានការសន្មត់ដោយសម្រស់នៃធម្មជាតិទ្វេដងរាល់ថ្ងៃកូនចៅបានឃើញសម្រស់បន្តិចបន្តួចនៃស្រមោលរបស់ដូនតាទេតែកូនចៅទាំងអស់មិនទាន់ស្គាល់នៃសម្រស់ពិតប្រាកដនៅលើដែនសវណ្ណមួយនេះទេនៅពេលដែលកូនទាំងអស់ស្គាល់អំពីសត្រាក្បួនរបស់ម៉ែពិតប្រាកដស្គាល់អំពីយមន័យរបស់ប្រាងប្រាសាទទឹកប្រកបនៅពេលដែលកូនទាំងឡាយស្គាល់នៅអសរសាស្ត្រពិតប្រកបនៅពេលដែលកូនទាំងឡាយស្គាល់នៅអសរសិលពិតប្រកបនោះកូននឹងជាក់លាក់ជួបនៅបានតភូតដែលខ្ញុំបានបរិយាយនេះហើយព្រោះអតសញ្ញានេះឯងគឺជាសោគឺជាកំពីពិតប្រកបដែលអ្នកសន្មត់ពី1ទៅ1រហូតធ្លាក់មកដល់រឿងព្រះគោព្រះកែវក៏បានទុកជំនឿនោះបន្លំសត្វលោកផងទាំងឡាយដែលពន់ពងយកប្រទេសរបស់ខ្លួនយកមកធ្វើជាសម្បត្តិរបស់គេអ្នកទាំងឡាយត្រូវដឹងថាពួកសាសទាំងឡាយមិនមែនចង់បានទ្រព្យសម្បត្តិប្រទេសកម្ពុជាទេពួកអ្នកទាំងនោះចង់បានក្បួនខ្នាតរបស់កម្ពុជាដោយពិតប្រាកដព្រោះសត្រាក្បួនឥឡូវនេះក៏វាប្រែប្រួលទៅតាមប្រវត្តិសាស្ត្រដូច្នេះក៏មិនប្រាកដថាមួយណាចង់ខ្នាតមួយណាចង់ក្បួនដែរតែវាមិនដាច់ពូជវាហាក់បីដូចជាប្រទេសមួយដែលមានពូជពងវង្សាវតារត្រូវបន្តនៃពូជរបស់ខ្លួនដូច្នេះអ្នកទាំងឡាយត្រូវដឹងថាបើអ្នកទាំងឡាយចង់ឈ្មោះទៅរកបណ្ឌិតពិតប្រាកដ
អ្នកទាំងឡាយចូលមករៀងរកនៅក្នុងវិស័យនៃសិល្បៈដែលបានឆ្លាក់នៅលើវាយោគឺព្រះទាយនៅពេលដែលកូនបានជួបរបស់នោះនិងរបស់នៅតាមប្រាង្គប្រាសាទអង្គរវត្តមានមិនខុសគ្នាទេតាំងពីអត្តន័យតាំងពីសក្តិអធិប្បាយតាំងពីខ្លឹមសារបរិយាយទាំងអស់ព្រោះព្រលឹងគឺជាការរក្សាទីតេនសាយនាកលាពីដែលកូនត្រូវដឹងថាព្រលឹងជាតិនៅឯណាតើសាសនាដែលជាព្រលឹងជាតិនឹងនៅឯណាព្រលឹងរបស់បុព្វបុរសដូនតារាល់ថ្ងៃនេះរូបដូនតាពុំមានបុគ្គលឯណាទៅចងញៀនចងរូបបាននោះទេកូនទាំងអស់គ្នាយកបញ្ញាមកប្រើប្រាងប្រាសាទនេះហើយជារូបរបស់ដូនតាដែលហៅថាបុព្វបុរសរីឯព្រលឹងដូនតាគឺជាប្រវេណីដែលបន្សល់ទុកក្នុងការប្រគំប្រឡោមប្រលោមដើម្បីឲ្យមានដែលជាអនុភាពកាលណាព្រលឹងចូលរូបវានឹងមានភាពអស្ចារ្យលន់ស្នូយ៉ាងរំដំឧទាហរណ៍ថានៅពេលដែលគេត្រូវលេងថ្វាយបន់ស្រន់នៅជន់ក្បុកបៃរចនាជាទេវៈកថាណាមួយរមែងនឹងកើតបាតុភូតនោះឯងយកព្រលឹងមកដាក់រូបដូច្នេះលន់រំពងរំលងនៃវិហារគឺលន់ស្នូយ៉ាងពិរោះរំដំប្រគំតែដោយបត់និងសំលេងបត់បង្ហាញចិញ្ចាញចិញ្ចែកធ្វើឲ្យប្រទេសផ្សេងផ្សេងស្ងប់ស្ងាត់ដោយពិតប្រាកដថាស្នាដៃដូនតាមិនធម្មតាខ្ញុំចង់និយាយថានៅលើសកលលោកនេះអ្នករស់រូបដូនតាមិនឃើញទេចោះតម្រង់តែរស់រូបព្រលឹងរំតែរស់ព្រលឹងដូនតាទៀតត្រូវឯណាអញ្ចឹងមុននឹងដល់ពេលដល់វិរិយដែលខ្ញុំត្រូវបានបញ្ចប់ក្នុងការឲ្យកូនខ្មែរទាំងអស់ស្គាល់រូបដូនតារបស់ខ្លួនស្គាល់ព្រលឹងដូនតារបស់ខ្លួនវាមិនមែនឋិតនៅលើជាតិនិងសាសនាទេសាសនានិងជាតិនោះដែលអ្នកថែនោះដែលអ្នកតំនោះថែតំយ៉ាងណាក៏ដោយវាជាការស្រមោលរបស់ដូនតាទីអ្នកទាំងអស់គ្នាត្រូវយល់ដូច្នេះរូបដូនតាកូនខ្មែរទាំងអស់គ្នាត្រូវចាំទុកថារូបរបស់ដូនតាគឺជាប្រាង្គប្រាសាទដែលមានភាពអស្ចារ្យដែលនៅរាប់ពាន់រាប់ម៉ឺនរាប់ឆ្នាំនេះឯងដែលកូនទាំងអស់គ្នាបានឃើញចាត់ទុកថាជាមរតកនោះនឹងហើយរូបដូនតារីឯព្រលឹងដូនតាគឺប្រវេណីដែលឲ្យកូនដេកដើរឈួងអង្គុយរាល់ក្បាច់រចនាតាំងពីច្បាប់ប្រុសច្បាប់ស្រីតាំងពីត្រូខំតខេដែលជាសិល្បៈមានល្ខោនខោលអាយ៉ៃណាក្បោក្បាច់បុកតោលក្ខនឹងលក្ខនឹងជាប្រលឹងហើយដែលនាមឈ្មោះដែលលោកអ្នកមួយចំនួនធ្លាប់ឮចាស់ចាស់គាត់ពោលថាប្រលឹងទាំង9ទាំង10សពគ្រប់អើយចូលខ្លួនមកនេះគឺធ្វើបទបង្ហាញខ្លួនខ្មែរឲ្យស្គាល់អត្តសញ្ញាណរបស់ខ្លួននឹងឲ្យប្រលឹងជាតិមិនមែនអ្នករាល់គ្នាថាសាសនាដែលកំពុងកាន់ជាប្រលឹងជាតិរីឯរដ្ឋាភិបាលដឹកនាំនេះជារូបរបស់ដូនតាទេ
ដូច្នេះស្គាល់រូបដូនតាច្បាស់ផុសតាំងដែលហៅថារូបទេវរូបក្បូរក្បាច់រចនាដែលបានផុសនៅលើផែនដីហៅថារូបបុព្វបុរសដូនតាហើយព្រោះវាជាការសាងដោយស្នាដៃដូនតាណាដូចព្រះពុទ្ធចឹងអ្នកទាំងឡាយបានត្រឹមឃើញរូបព្រះពុទ្ធជាបដិមាករដូច្នេះអ្នកទាំងឡាយមិនដែលឃើញព្រះពុទ្ធទេសួរថាបើចង់ឃើញព្រះពុទ្ធតើព្រះពុទ្ធនៅណាបើចង់ឃើញព្រះពុទ្ធអ្នករៀនព្រះធម៌នេះឯងគឺជាព្រះពុទ្ធព្រះពុទ្ធនេះឯងគឺជាព្រះធម៌ព្រះពុទ្ធរូបគ្រាន់តែជារូបនៃបទបង្ហាញរីឯព្រះពុទ្ធពិតប្រាកដគឺធម៌ដែលអ្នកទាំងឡាយបដិបត្តិនេះឯងធ្វើតាមនេះឯងវាហាក់បីដូចជាការឆ្លោះបញ្ចាំងឲ្យអ្នកឃើញថាប្រាងប្រាសាទនេះឯងជាបុព្វបុរសដែលពិតប្រាកដរីឯព្រលឹងនៃបុព្វបុរសគឺកូនទាំងឡាយនេះឯងដែលកាន់ស្ទប់អប់នៅប្រវេណីទីតីទីតីទើបហៅថាព្រលឹងវាមានដល់9ដល់10ដូច្នេះរាល់ក្បូរក្បាច់ទាំងអស់កាលណាព្រលឹងចូលរូបហើយមានន័យថាភាពអស្ចារ្យនឹងកើតឡើងដូច្នេះបាសនាមួយនេះឯងដែលអ្នកទាំងឡាយមិនមែនជាអ្នកដោះនៅបាសនានេះទើបបានលើកឡើងដោយយកបត្រៃបេដកជាប្រធានហើយយកគោលការណ៍ក្នុងព្រះពុទ្ធសាសនាដើរនៅផ្លូវរបស់ព្រះសម្មាសម្ពុទ្ធតាំងតែខ្លួនឯងមិនស្គាល់ព្រះពុទ្ធដោយហៅព្រះពុទ្ធរាល់ថ្ងៃនិយាយជាមួយព្រះពុទ្ធរាល់ថ្ងៃនៅតែមិនដឹងនឹងហើយគេហៅថាសម្មាសម្ពុទ្ធញាណគឺញាណរបស់ព្រះពុទ្ធគឺព្រះធម៌នឹងឯងការបកស្រាយនឹងវិញ្ញាណធាតុ9រួចរាល់ហើយអញ្ចឹងសេចក្តីអធិប្បាយនេះប្រហែលនឹងចោះព្រោះខ្ញុំបានវិញ្ញាណនឹងអង្គសេចក្តីឲ្យលោកអ្នកបានប្របណ្ណមិនអាចហួសនឹងបានទេព្រោះហួសនឹងទៅហាក់បីដូចជាឲ្យទាំងក្បួនឲ្យទាំងខ្នាតឲ្យឲ្យទាំងដីឲ្យទាំងមនុស្សឲ្យឲ្យទាំងរបស់ឲ្យចឹងមិនអាចនិយាយបានទេគ្រាន់តែឲ្យកូនខ្មែរដឹងកូនខ្មែរនៅពេលដឹងហើយខ្លាំងខ្លាំងយ៉ាងម៉េចខ្លាំងនៅលើផ្លូវច្បាប់ព្រោះច្បាប់របស់ប្រវេណីគឺជាច្បាប់របស់រដ្ឋធម្មនុញ្ញណាមិនមែនច្បាប់អ្នកណាទេគឺច្បាប់លោកធាតុគឺមានន័យថាមនុស្សសត្វរាល់ទឹកទាំងអស់ដែលរួបរួមដែលជាខុសតាំងដែលបានតំណាងតំណែបន្តដំណតគ្នាមកនេះឯងចឹងច្បាប់មួយនឹងឯងគ្មានអ្នកណាប្រកែកបានទេដូច្នេះទើបបានបំបែកឲ្យកូនបានយល់ថាប្រទេសមានច្បាប់គ្រួសារមានវិន័យដូច្នេះហើយទើបបានប្រាប់ថាកូនទាំងឡាយកុំខ្លាចបាត់ដីកូនទាំងឡាយកុំខ្លាចបាត់ទ្រព្យកូនទាំងឡាយខ្លាចបំផុតគឺបាត់ព្រលឹងជាតិនិងសាសនាសួរថាតើអាចសម្រាប់សាសនាបានទេថាអត់ទេចុះអាចសម្រាប់ជាតិបានទេថាអត់ទេមូលហេតុអ្វីបើគេសម្រាប់ជាតិគេសម្រាប់តាំងពីសម័យសង្គ្រាមមុនមកម្លេះបើគេសម្រាប់
សាសនាបំផ្លាញសាសនាគេបំផ្លាញតាំងពីជំនាន់សង្គ្រាមមកម្ល៉េះកូនចៅឃើញហើយទៅបំផ្លាញព្រះធម៌មិនកើតទៅផ្ចាញ់ពុទ្ធមិននឹងបានទោះបីជាហេតុយ៉ាងណាក៏ដោយក៏នៅតែមានប្រសងឃើញហើយទោះបីជាមេឃនៃកលាប់ចាក់ប្របណ្ណាក៏ដោយក៏មិនអាចសម្លាប់ព្រះធម៌បានដែរព្រោះព្រះធម៌នោះគឺជាសម្មាសម្ពោធិញ្ញាណដែលជាព្រលឹងរបស់ជាតិរបស់សាសនាទើបបានឲ្យឈ្មោះថាអនាគតអតីតបច្ចុប្បន្នអតីតកាលគឺជាធម៌របស់ព្រះពុទ្ធឲ្យនាមបែបយ៉ាងនេះរីឯបច្ចុប្បន្នគឺរបស់របរដែលជាសម្ភារៈដែលបានដោះឡើងនៅលើផែនដីដូចជានគរដូចជាប្រាង្គប្រាសាទដូចជាអ្វីនេះឯងហៅថាបច្ចុប្បន្នចុះអនាគតអនាគតគឺជាព្រលឹងជាតិមានន័យថាគឺជាឧបករណ៍និងប្រវេណីទាំងឡាយដែលអ្នកកាន់អបស្ទប់នេះឯងហៅថាអនាគតបើកូនមានចំណេះជំនាញវិជ្ជាទាំងអស់នោះឯងកូននឹងមានអនាគតកូនត្រូវយល់កន្លែងហ្នឹងឈប់ពង្វែងទៅព្រោះក្នុងផ្លូវជញ្ជនីវេយកៈវចរังបានបង្កប់រកវិជ្ជាក្នុងការបត់បង្ហាញព្រោះវាដល់ពេលដល់វេលានឹងហើយដែលលោកអ្នករាល់ថ្ងៃទាំងអស់គ្នាថារងចាំអ្នកមានបុណ្យនោះគឺជាពាក្យពេចន៍លេចធ្លោឲ្យអ្នកយល់ថានឹងហើយបានជាគេចង់ប្រស្នាក្នុងការអធិប្បាយបរិយាយឲ្យអ្នកទាំងឡាយរងចាំអ្នកមានបុណ្យនោះបើកាលណាអ្នកទាំងឡាយស្គាល់របស់ទាំងអស់នឹងហើយចឹងអ្នកទាំងឡាយយកព្រលឹងចូលរូបទៅអ្នកទាំងឡាយនឹងជួបអ្នកមានបុណ្យណាព្រោះអ្នកទាំងឡាយយល់ទាំងអស់គ្នាហើយអ្នកទាំងឡាយមិនធ្វើរឿងមិនកប់បីដែលបំផ្លាញខ្លួនឯងទៀតទេអញ្ចឹងអ្នកទាំងឡាយបានប្តីសពហើយអញ្ចឹងអ្នកទាំងឡាយនឹងឯងជាអ្នកមានបុណ្យអ្នកទាំងឡាយនឹងឯងជាអ្នករងចាំអ្នកមានបុណ្យនៅឯណានៅនឹងខ្លួនឯងនេះគឺជាហេតុបញ្ចាំងមកយ៉ាងច្បាស់កាលែកតែហេតុដែលលោកអ្នកមិនទទួលស្គាល់នេះឯងទៅបាននៅរងចាំហើយរងចាំទៀតអញ្ចឹងអ្នកទាំងឡាយឯណាមានបុណ្យវាសនាស្ដាប់ប្រស្នាដែលខ្ញុំបកស្រាយហើយយកទៅគិតនឹងបរិយាយដល់ខ្លួនឯងទៅហើយបើលោកអ្នកគិតត្រូវហើយក៏ចូលទៅរកអ្វីដែលខ្លួនប្រាថ្នារកអនាគតនឹងទៅព្រោះអ្នកទាំងឡាយរាល់ថ្ងៃកັບសម្រាប់គ្នាដើម្បីអនាគតបើអនាគតរបស់លោកអ្នកលោកអ្នកដើរទៅធ្លាក់នៅរស់គ្រប់គ្នាដោយយុសៈមាសប្រាក់នេះឯងទើបអ្នកវង្វេងនេះឯងទើបអ្នកមិនស្គាល់អនាគតអនាគតរបស់លោកអ្នកដែលអ្នកត្រូវយកទៅបានគ្រប់ជនគ្រប់ជាតិមិនឃ្លាតទេឌីសែលទៀតនោះអញ្ចឹងហើយចំណេះជំនាញនេះឯងអសរសាអសរសិលហើយនឹងបកធោប្រវេណីដែលជាព្រលឹងនេះឯងដែលលោកអ្នកត្រូវការនោះបើគ្មានរបស់នោះទេមិនមែនហៅថាវិថីជីវិតទេមិនមែនហៅថាពិភពទាំង3ទេមិនមែនហៅថាអតីតកាលមិនមែនហៅថាបច្ចុប្បន្ននិងអនាគតទេ
តែនេះលៀបត្រដាងឲ្យឃើញថាអ្វីដែលហៅថាអនាគតអ្វីដែលហៅថាបច្ចុប្បន្នអ្វីហៅថាវិថីនៃជីវិតដែលត្រូវស្គាល់នៃដំណើរជីវិតទាំង3ដំណើរទាំង3នេះបានឆ្លោះបញ្ចាំងអញ្ចឹងមិនទាន់ឲ្យអ្នកយល់អំពីថាដូចម្ដេចដែលហៅថាសំណាក់ដូនតាដូចម្ដេចដែលហៅថាដូនតារបស់ខ្លួនឥឡូវអ្នកទាំងឡាយយកទៅគិតដល់ខ្លួនឯងចុះខ្ញុំមានតែប៉ុណ្ណេះទេ